នេះគឺជានិស្សិតបញ្ចប់ការសិក្សាថ្នាក់មហាវិទ្យាល័យបានឈរថតរូបជាមួយរូបថតម្ដាយរបស់ខ្លួនថ្ងៃទទួលសញ្ញាបត្ររឿងនេះបានកើតឡើងនៅកំឡុងឆ្នាំ2019បើទោះបីជារឿងបានកើតឡើងហើយយូរក្តីប៉ុន្តែមានរឿងជាច្រើនដែលនៅពីក្រោយខ្នងដ៏ល្វីងជូរចត់របស់និស្សិតរូបនេះដែលបានជួបប្រទះជាការពិតណាស់និស្សិតម្នាក់នេះមានឈ្មោះថាផាឡូមានវ័យ24ឆ្នាំជាជនជាតិហ្វីលីពីនបាននាំយករូបថតមួយចំហរបស់ម្ដាយខ្លួនមកអបអរសាទរថ្ងៃពិសេសរបស់កូនដែលជាថ្ងៃកូនទទួលសញ្ញាបត្រនៅថ្ងៃទី16ខែកក្កដាឆ្នាំ2019នៅមជ្ឈមណ្ឌលសន្និបាតអន្តរជាតិហ្វីលីពីនហៅកាត់ថា PICC នៅឯទីក្រុងផាសេនិស្សិតផាឡូរូបនេះលោកបានបង្ហោះសារនៅលើគេហទំព័រ Twitter របស់ខ្លួនថាជូនជំពូនម៉ែដ៏ស្រស់ស្អាតរបស់កូនម៉ែកូនច្បងរបស់ម៉ែបានបញ្ចប់ថ្នាក់មហាវិទ្យាល័យហើយកូនសង្ឃឹមថាម៉ែបានលឺហើយនឹងសប្បាយចិត្តនៅឯឋានលើជាការប៉ុណ្ណាបងប្អូនម្ដាយរបស់ផាឡូបានទទួលមរណភាពដោយសារតែជំងឺរលាកសួតធ្ងន់ធ្ងរកាលពីខែសីហាឆ្នាំ2016និស្សិតផាឡូរូបនេះបានលើកឡើងផងដែរថាអស់រយៈពេលជាច្រើនឆ្នាំមកហើយអ្នកម៉ែពិតជាខិតខំរលុយណាស់ដើម្បីរកលុយឲ្យកូនរៀនចប់ចុងចប់តាមគួរឲ្យកំសត់ណាស់អ្នកម្ដាយខ្លួនមួយបន្ទាប់ពីបានប្តីចុងអ្នកម្ដាយមិនហ៊ានហាមាត់សុំប្រាក់ឪពុកចុងឲ្យខ្ញុំបន្តការសិក្សានៅថ្នាក់មហាវិទ្យាល័យទេគាត់សុខចិត្តលួចសន្សំប្រាក់និងឲ្យទៅម្ដាយមីងដើម្បីឲ្យម្ដាយមីងជួយឲ្យខ្ញុំរៀនសូត្រចប់ចុងចប់តាមនឹងគេស្ដាប់ហើយពិតជាអាណិតគាត់ខ្លាំងណាស់បងប្អូនបើទោះបីជារឿងនេះបានកើតឡើងយូរហើយក្តីតែចំណុចនេះគឺបង្ហាញយ៉ាងច្បាស់ថាម្ដាយទោះបីជាអត់អីអត់ចោះឲ្យតែកូនបានខិតខំរៀនចប់ចុងចប់ដើមគឺសប្បាយចិត្តហើយមុនពីសប្តាហ៍មុនថ្ងៃទទួលសញ្ញាបត្រនិស្សិតផាឡូបានចំណាយប្រាក់ដើម្បីឲ្យគេធ្វើរូបម្ដាយរបស់ខ្លួនទំហំមួយចំហមនុស្សឈោហើយរូបគេក៏យករូបម្ដាយរបស់ខ្លួនទៅទទួលសញ្ញាបត្រជាមួយខ្លួនដែរហើយនិស្សិតផាឡូបាននិយាយថាពេលនេះកូនមានឱកាសបានឈរជិតអ្នកមានគុណហើយកូនមានឱកាសបានថតរូបពាក់អាវបញ្ចប់ថ្នាក់មហាវិទ្យាល័យជាមួយអ្នកម៉ែហើយកូនបានសម្ដែងក្តីសប្បាយរបស់អ្នកម៉ែហើយបន្ទាប់ពីបងប្អូនបានស្ដាប់នៅវីដេអូមួយនេះហើយនៅសាច់រឿងមួយនេះហើយតើបងប្អូនមានអារម្មណ៍បែបណាដែរសូមខមមិនបញ្ចេញមតិនៅខាងក្រោមអានេះមួយផងសង្ឃឹមថាបងប្អូននឹងពេញចិត្តនៅវីដេអូមួយនេះសូមអរគុណពីកម្មវិធីវិថីក្រពុជ